Sale ថ្ងៃទុកមានពេលតែស្អែកមួយថ្ងៃទៀតទេកម្មវិធីមួយនេះគឺពិសេសមែនតែនអូមានសកម្មភាពកំសាន្តច្រើនតែម្ដងអាចទៅមើលទន្សាយខ្ជូតខ្ជូតដូចកូនតុក្កតាទទួលបានគូប៉ុង free អាហារនិងភេសជ្ជៈជាច្រើនទៅរៀនបត់ផ្កាឈូករៀបចំផ្កាដោយអត់អស់លុយមួយរៀលជាពិសេសគឺមានកម្មវិធីសម្រាប់កុមារនិងសិក្ខាសាលាសុខភាពមិនត្រឹមតែប៉ុណ្ណោះបងប្អូនអាចមានឱកាសចាប់ឆ្នោតផ្សងសំណាងផងដែរដូច្នេះសកម្មភាពទាំងអស់នេះមាននៅក្នុងកម្មវិធី Mekong Land Kids and Family Fun Fair ឆ្នាំ2025ដែលមានទីតាំងនៅគម្រោង The Mekong Royal ហើយបងប្អូនកម្មវិធីនេះតែ2ថ្ងៃទេគឺនៅថ្ងៃទី5និងថ្ងៃទី6នេះអញ្ចឹងកុំភ្លេចចូលរួមទាំងអស់គ្នាដូចខ្ញុំបានលើកឡើងអញ្ចឹងគ្រាន់តែទៅដល់ភ្លាមគឺមានស្តង់ជាច្រើនទាំងលក់ទំនិញភេសជ្ជៈម្ហូបអាហារមានស្តង់ពីសាលារៀនមន្ទីរពេទ្យដែលចែករំលែកចំណេះដឹងទៅដល់បងប្អូនផងដែរហើយនិយាយមែនណាគ្រាន់តែបងប្អូនសាកសួរព័ត៌មានតាមស្តង់នីមួយៗហ្នឹងណាក៏បានកាដូច្រើនដែរទៅដល់ភ្លាមបងប្អូនទៅចុះឈ្មោះនៅស្តង់បរិយមេកុងឡែនណាបានកូប៉ុងបដូរយកអាហារនិងភេសជ្ជៈដោយអត់អស់លុយតែម្ដងហើយបើសិនជាកំពុងតែចាប់អារម្មណ៍ជាមួយនឹងបរិយមេកុងឡែនក៏អាចសាកសួរព័ត៌មានលម្អិតនៅក្នុងកម្មវិធីផ្ទាល់គឺងាយស្រួលហើយបើនិយាយអំពីកម្មវិធីដែលបរិយមេកុងឡែនបានរៀបចំវិញតាំងពីព្រឹករហូតដល់យប់តែម្ដងគឺមានកម្មវិធីជាប់ឲ្យសុទ្ធសឹងតែជាកម្មវិធីដែលផ្ដល់ចំណេះដឹងជូនទៅកាន់បងប្អូនខ្ញុំក៏បានចូលរួមដែរបានរៀនបទផ្កាឈូករៀបចំបាច់ផ្កាជាពិសេសនោះក៏មានការប្រកួតប្រជែងគូរូបកុមារកុមារហើយគាត់ឈ្នះក៏ទទួលបានរង្វាន់ពី Global Art ហើយមិនត្រឹមតែប៉ុណ្ណោះអ្វីដែលខ្ញុំណែនាំបំផុតទៅកាន់បងបងដែលគាត់ត្រៀមយកបទហើយបងប្អូនក៏មានឱកាសជជែកដោយផ្ទាល់ជាមួយនឹងវិជ្ជបណ្ឌិតមកពីមន្ទីរពេទ្យ Memor ផងដែរហើយជាពិសេសដើម្បីបញ្ជ្រាបចំណេះដឹងតាក់ទងជាមួយនឹងបុណ្យចូលឆ្នាំប្រពៃណីខ្មែរយើងព្រលឹមឡើងក៏មានការនិទានរឿងដំណើរបុណ្យចូលឆ្នាំហើយការកំសាន្តតាមស្តង់វិញមិនបាច់និយាយទេគឺមានគ្រប់ប្រភេទតែម្ដងក៏ប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍គឺមានលេងល្បែងវិជាព្រៃអីចឹងណាដែលកុមារយើងឥឡូវមិនសូវចូលចិត្តលេងនាំពួកគាត់មកលេងឲ្យស្គាល់ហើយនិយាយមែនមកពីពណ៌មួយនេះគឺមានតែចំណេញតាមស្តង់នីមួយៗលក់ទំនិញបញ្ចុះតម្លៃហើយបើសិនជាបងប្អូនសួរព័ត៌មានឬក៏បំពេញលក្ខខណ្ឌទៅតាមស្តង់មួយមួយវិញបានកាដូជ្រែកដៃទៅផ្ទះវិញតែម្ដងបងប្អូនគ្រាន់តែសាក់តែរថយន្ត Jet Tour ក៏បានភេសជ្ជៈ Brown ដោយ free ហើយនៅក្នុងនោះបើសិនជាខ្ជិលជិះអីរថយន្តមកដោយខ្លួនឯងបងប្អូនអាចជិះថាដាមកបានណាមានការបញ្ចុះតម្លៃពិសេសផងដែរប្រើ promo code Mekong Land អញ្ចឹងកុំភ្លេចមកចូលរួមទាំងអស់គ្នាកម្មវិធី Mekong Land Kid and Family Fun Fair ឆ្នាំ2025ព័ត៌មានលម្អិតផ្សេងៗខ្ញុំនឹងដាក់នៅលើ caption ខាងលើដូច្នេះអរគុណបងប្អូនទាំងអស់គ្នារីករាយថ្ងៃចុងសប្តាហ៍។